ឧត្តមអភិសន្តិបណ្ឌិតសសុខាយើងត្រូវរួមគ្នាធ្វើឲ្យប្រទេសកម្ពុជាក្លាយជាប្រទេសឌីជីថលនៅថ្ងៃអនាគត ឯកឧត្តមរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានលើកឡើងថាបច្ចុប្បន្នប្រទេសនៅក្នុងពិភពលោកកំពុងតែមានការអភិវឌ្ឍជឿនលឿនផ្នែកបញ្ចេកវិទ្យាដូចនេះប្រទេសកម្ពុជាក៏កំពុងតែធ្វើការអភិវឌ្ឍផ្នែកបញ្ចេកវិទ្យានេះផងដែរឯកឧត្តមអភិសន្តិបណ្ឌិតបានអះអាងថានៅថ្ងៃអនាគតយើងចង់ប្រែក្លាយប្រទេសកម្ពុជាឲ្យទៅជាប្រទេសឌីជីថលដោយយើងត្រូវការប្រកបតាពីរសំខាន់គឺទី1កត្តាសម្ភារៈទី2កត្តាធនធានមនុស្សឬ បុគ្គលឯកឧត្តមបានលើកឡើងបែបនេះនៅក្នុងឱកាសអញ្ជើញជាអធិបតីពិធីប្រកាសឯកឧត្តមប្រាក់សុភ័ណ្ឌចូលកាន់មុខតំណែងជាអភិបាលនៃគណៈអភិបាលខេត្តសៀមរាបជំនួសឯកឧត្តមទាសីហាដែលត្រូវបានឡើងមុខតំណែងជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានថ្លែងបន្តថាដោនឡូតថ្នោត App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកំសាន្តយ៉ាងសម្បូរបែប ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានថ្លែងបន្តថាក្រសួងនឹងផ្តល់ឱកាសជាអធិភាពសម្រាប់ជ្រើសរើសមន្ត្រីរាជការផ្នែកឌីជីថលនាពេលខាងមុខឆាប់ៗនេះជាមួយគ្នានេះដែរឯកឧត្តមបានស្នើសុំទៅឯកឧត្តមឧបនាយករដ្ឋមន្ត្រីសាយសំអែលរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណងក្នុងការសម្របសម្រួលការផ្ទេរកម្មសិទ្ធិពីឪពុកម្តាយមកកូនតាមប្រព័ន្ធឌីជីថលដោយប្រើប្រាស់យ៉ាងយូរ 5 នាទីដោយមិនអស់ថាវិការអ្វីទាំងអស់ឯកឧត្តមរដ្ឋមន្ត្រីបន្តទៀតថាការស្នើសុំនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីសាយសំអាតក៏បានឯកភាពដើម្បីធ្វើការងារនេះឲ្យបានលឿនផងដែរឯកឧត្តមសសុខាក៏បានណែនាំឲ្យឯកឧត្តមអភិបាលខេត្តសៀមរាបថ្មីត្រូវយកចិត្តទុកដាក់ក្នុងការដោះស្រាយនៅបញ្ហាដែលកើតមានឲ្យបានលឿនដោយយកកត្តាឈ្នះឈ្នះទាំងអស់គ្នាជាគោល